បងមកពីអ្នកលោកទឹកនឹងតាមឃើញមកថាម៉ោង10មកដល់បានទៅបាទចានេះបានចាំតែអ្នកធ្វើមិញជិះកាន់នេះមិញជិះកាន់នេះយកណែនោះទៅចាំនេះបាទyou
ងហើយក៏ទៅចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រតៅព្រះអង្គឡើយវិញជាចរណសម្បន្នោត្រង់ចរណសម្បន្នោព្រោះព្រះអង្គបរិពោធដោយវែងជាបីនិងវែងជា8និងចរណតោ5សុគតោត្រង់ព្រះរៀងថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរដ្ឋានគឺអមតមហានិព្វានលោកវិទូត្រង់លោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនន្តរោត្រង់ព្រះនាមថាអនន្តរោព្រោះព្រះអង្គប្រសើរទីគុណរងបុគ្គលណាមួយស្មើគ្មានបរិស័ទធម្មសារថេត្រង់ព្រះនាមថាបរិស័ទធម្មសារថេព្រោះព្រះអង្គជាអ្នកទូនមាននៅអបានិស័យគួរនឹងទូនមានបានសាទថាទេវមនោសានាងត្រង់ព្រះនាមថាសាទថាសានាងព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនោទាំងឡាយពន្ធោត្រង់ព្រះនាមថាពន្ធោព្រះអង្គត្រាតាំងនៅចតុរាអរិយសញ្ញាយ៉ាងអ្នកដតីឲ្យត្រាតាំងផងព្រះកវីត្រង់ព្រះនាមថាព្រះអង្គមានដំណើរទៅកាន់ត្រៃភូមិជាចាល់ហើយគឺថាព្រះអង្គមិនត្រឡំកើតទៀតឡើយស្វត្ថតោភគវតាធម្មងព្រះបរិញ្ញាតេធัวគឺព្រះត្រៃបិដាជាធัวព្រះត្រាសំដែងហើយដោយល្អធម្មមោព្រះណពលកន្តរធัวមាន9ប្រការគឺមគ្គ4ផល4ព្រះ1សន្តានទេកោជាធัวគឺព្រះអរិយបងគល់ទាំងពួងដឹងបានឃើញបានដោយបញ្ចវេកខណញ្ញាណគឺថាដោយស្ដាប់ដោយជឿបុគ្គលដតីនោះនោះក៏ទេគឺឃើញច្បាស់ដោយខ្លួនឯងអាកាលិកោផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេបាសិកោជាធัวគួរដល់អេបាំងគឺថាបើព្រះអរិយបងគល់ដែលបានសំ
ម្រេចមេត្តផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអោបញ្ញាកោជាធัวគឺព្រះអរិយបង្គលគាត់បីបង្អានចូលមកទំក្នុងខ្លួនហើយអំណាចវេនីបច្ចតតាមវេទិតាគោវិញ្ញោហេជាធัวគឺអ្នកប្រាជ្ញាណាយមានឱកាសដែលតាញ់ជាដើមគាបីដឹងគាបីឃើញច្បាស់ក្នុងចិត្តនៃខ្លួនសុបដេបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃមានព្រះពាក្យលោកប្រតិបត្តិហើយដោយប្របីគឺប្រតិបត្តិតាមគន្លងព្រះណពលោកន្តរធម៌ឧជុបដេបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភាលោប្រតិបត្តិដោយត្រង់គឺប្រតិបត្តិជាមាញ់ជាមបតិបតិញាយបតិបន្ណោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភាលោប្រតិបត្តិតាមបីត្រាដឹងនៅព្រះនាមពៀនជាឋានសាមពតចាតុងសាមីជាបតិបន្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភាលោប្រតិបត្តិដ៏សំគួរដល់សាមីជាកម្មគឺប្រតិបត្តិគួរដល់សិលសមាធិបញ្ញាជាទីទាំងចាត់តាបរិស័យយុភាននិរសំណាបារមជាគូនៃបុរសទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមាណនិងសោតាបតិផលជាគូមួយសកតិសាកតិយាគៀមិផលជាគូមួយអនាគៀមិមាននិងអនាគៀមិផលជាគូមួយអរហត្តមាននិងអរហត្តផលជាគូមួយអត្ថបរិស័ទបងកលាបារោព្រៀងជាបុរៈបុគ្គលមាន8គឺព្រះសង្ឃដែលបានសោតាបតិមាមួយសោតាបតិផលមួយសកតិយគៀមិមាមួយសកតិយគៀមិផលមួយអនាគៀមអនាគៀមិផលមួយអរហត្តមាមួយអរហត្តផលមួយអេសភគវតោព្រះសង្ឃទាំងនោះជាសង្សាវកនៃព្រះធម្មមានព្រះពាអហុណៃយោលោកគួរទទួលណាចតុបច្ច័យដែលបុគ្គលក៏ទើបណាមានសិលហើយនាំមកអំពីចម្ងាយបង្អើនចូលមកបុយជាបាហុណៃយោលោកគួរទទួលនៅអាកិនដែលបុគ្គលតែតែងតាមបីញាតនឹងមិនដែលមកអំពីទើបសេងសេងហើយបង្អើនចូលមកបូជាទាំងឯណៃគួរទទួលនៅទានដែលបុគ្គ
ពលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ជលិករណីយោលោកដល់អញ្ជលិកម្មដែលសត្វលោកគប្បីធ្វើអនុត្តរំបញ្ញាកេតំលងលោកជាបញ្ញាកេតគឺជាទីធននៃនៃពូជគឺបុណ្យនៃសត្វលោករកខេតក្រៃលែងជាគ្មានជីវិតមច្ចន្តនាបាសនាយានកម្មសមណរតនាតយ៉ាងយ៉ាងបញ្ញាភិសានទាំងវិបលានអលាតខាងតាសានុភាពនហតន្តរិយោខ្ញុំសូមនមស្ការលើកថាថាអនសេរសីបង្គំពលលំត្រៃលោកាសូមបន់កងកោសលឲ្យបានតើយើងខ្ញុំណាពេញពោស្មាធិរៀងសូមឲ្យកំចាត់បងអបមានពលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្រៀងត្រៃកំបីមានដោយកំបញ្ញាលៀមជាប្រធានកងបនរិស័យមានសម្បត្តិសានក៏មានមួដោយគុណមាសកាត្រៃរតនាសូមអានិសង្ឃនោះតាដល់ឋានពីណងកាយវន្តនីកាយវន្តនីកាយវន្តនីញោមសមាទានសិលហ្នឹងបោសផងញោមខនតាចាចាមួយស្រីមួយស្រីទូសអមួយតៃទីដាកាយបនតនីកាយបនតនីកាយបនតនីឧកាសាមេយ៉ាងផនទេវិសុងវិសុងរះខំអ្នកថាយៈទេសារណេអ្នកសហអង្ខង្យសមមេនាកៈតង្គឧបោសដ្ឋានជាចាមេទុតិយ៉ាងបេមេយ៉ាងផនទេវិសុងវិសុងរះខំអ្នកថាយៈទេសារណេអ្នកសហអង្ខង្យសមមេនាកៈតង្គឧបោសដ្ឋានជាចាមេអតេយ៉ាងបេមយ៉ាងផនទេវិសុងវិសុងរខមធានយៈទេសារណេអ្នកសង្ហអង្ខង្យសមមេនាកតង្គឧបោសដ្ឋានយាចាមេអនុកាហំកត្វាសីលំទេធនោផនទេខ្ញុំជឿម្នាក់ហើយចំណេញណាបងស្រីបងស្រីដែរ3 4ចាខ្ញុំសុំសិល5ហើយចាអងទៅមនយកវិញអូកាសៈមេយ៉ាងបានទេវិសុងវិសុងរខមថាយៈតេសារណេនសហបัญចសីលានិយចាមេទុតិយំបេមេយ៉ាងបានទេវិសុងវិសុងរខមថាយៈតេសារណេនសហបัญចសីលានិយចាមេទុតិយំបេ
តតតតយ៉ាងបេមយ៉ាងផានទេវិសុងវិសុងរកខណថាយៈតេសរណេនសហបញ្ចសីលាយេតាមេអនុកត្វាសីលាទេធនុផានទេមិនដែលរតនេខ្លួនឯងនេះខ្លួនឯងអានតាមបងថ្ងៃចឹងគឺថ្ងៃនេះថ្ងៃ15រោចបងខែកដឹកដាច់ខែកដឹកនេះគឺជាថ្ងៃយើងថាដាច់ឆ្នាំក៏បានព្រោះខែ12តាមទំនៀមពីដើមមកចឹងទៅបងហើយត្រូវចូលឆ្នាំថ្មីមួយទៀតគ្រាន់តែយើងមិនទាន់រាប់សក្ការៈអីទេនៅក្នុងថ្ងៃនេះញាតិញោមពុទ្ធបរិស័ទបានជើញមករៀបចំជាពិសេសគឺយើងល្ងាចនេះយើងមានកម្មវិធីបុណ្យគូព្រះបរមសារីរិកធាតុគម្រប់គូ7ឆ្នាំដែលមកប្រកាសស្ថានទុកនៅក្នុងវត្តធីតាពុទ្ធិការាមនៅក្នុងរដ្ឋអេរីសូណាយើងនេះហើយញាតិញោមពុទ្ធបរិស័ទបានស្ដាប់បានមើលហើយក៏កំភ្លេចអញ្ជើញមកល្ងាចហ្នឹងតែយើងមានពិធីដង្ហែព្រះបរមធាតុជុំវិញវត្តហើយយកបបតម្កល់ទុកនៅខាងមុខយើងរៀបចំបន្តទៅទៀតហ្នឹងហើយធ្វើបទនមស្ការមានសមាទានសិលបូជាបរតនត្រៃនិងស្ដាប់នៅធម្មកថាខ្លះខ្លះតកតងទៅនឹងព្រះបរមសារីរិកធាតុក្តីតកតងនឹងព្រះធម៌ផ្សេងផ្សេងក្តីដើម្បីបានជាសេចក្តីចម្រើនដល់ញាតិញោមទាំងអស់គ្នានឹងគឺចម្រើនកលសម្រាប់ញាតិញោមទាំងអស់គ្នាទាំងជើញមកហើយក្តីទាំងនៅតាមទីឋានបានឃើញតាម Facebook តាម Facebook នឹងក្តីហើយក៏បានប្រាប់តតគ្នាទៅគឺយើងម៉ោង5កន្លះយើងជួបជុំនៅម៉ោង6យ៉ាងយូរនឹងគឺយើងដង្ហែនៅព្រះបរមសារីរិកធាតុនឹងញាតិញោមខ្លះក៏ញ៉ែចេញពីធ្វើការមកក៏មកតម្រង់មកវត្តតែម្ដងមកក៏បានដែរបងហ្នឹងហើយដើម្បីបានចូលរួមទាំងអស់គ្នានៅក្នុងពេលល្ងាចនេះហើយយើងមានប្រសង់ចំនួន4ព្រះអង្គដើម្បីទទួលនៅការរតនាចម្រើននៅព្រះបរិទ្ធនៅក្នុងថ្ងៃល្ងាចនេះថ្ងៃនេះជាថ្ងៃមួយដ៏ប្រសើរសម្រាប់ញោមញាតិពុទ្ធបរិស័ទសមាទានសិលអាណិតឃើញឬពាក្យរតនានឹងគ្រប់តែកន្លែងគ្រប់តែគ្នាយើងអានទៅតាមគ្នាទៅចេះតែយើងមិនដឹងថាវាខុសហើយប៉ុន្តែគាត់ថាយើងតាមគ្នាទាំងអស់ទៅវាកែមកមិនបានចឹងទៅដូចយើងច្រើនតែអីរកខណ្ឌថាយៈចឹងឯងយើងអានចឹងណាទេសារណេនសហសីអីណាឧបការសតិយំខន្តេវិសុងវិសុងរកខណ្ឌថាយៈយើងចឹងរកខណ្ឌថាយៈរកខណ្ឌថាយៈចឹងវាទៅជាទម្លាប់តាមគ្នាទៅតែវាយើងអានទៅរកខណ្ឌថាយៈរកខណ្ឌថាយៈរកខណ្ឌហើយបានណាត់ចឹងណាក៏មិនរកខណ្ឌទេវាអត់មានខណ្ឌកើតទេព្រោះវាអត់មានជើងណទេណាព្រោះភាសាបាលីភាសាខ្មែរយើងអាចអានបានយើងដាក់សញ្ញោគសញ្ញាក្តីមិនដាក់សញ្ញោគសញ្ញាក្តីយើងអាចបានដូចជាសេរីសោភ័ណ្ឌចឹងសេរីសោភ័ណ្ឌមិនបាច់ចាំជើងដោឬក៏ជើងណឬក៏សញ្ញោគក៏យើងអាចបានអានថាសោភ័ណ្ឌសោភ័ណ្ឌភាពណាសាលារចនាឬក៏រចនាបថអីយើងអាចអានបានប៉ុន្តែ
ភាសាបាលីអត់អាចបានអានបានទេតើតើយើងមានជើងទម្រួតបានយើងអាចអានបានដូចជារកណថាយៈអញ្ចឹងរកណថាយៈពុរៈរោនកនគឺរាខៃនៅសល់ខជើងហ្នឹងនៅពីក្រោមហ្នឹងរកខហ្នឹងទៅហើយអ្នកមួយហ្នឹងទៅបន្តែអ្នកហ្នឹងត្រូវអានឋានៈវិញព្រោះដោយសារវាខហ្នឹងវាសម្លាប់ទៅគឺទៅជារកខណៈបន្តែតជើងថទៅណោនឹងតហ្នឹងវាទៅជាណាត់ទៅរកខណៈទៅនៅជើងថសហានឹងយករកខណៈថាយៈណាបន្តែយើងនិយាយទៅរកខណៈថាយៈរកខណៈថាយៈតាមគ្នាទៅវាទម្លាប់បាក់មាត់ទៅអញ្ចឹងក៏មិនថាអីដែរព្រោះញាតិយោមជាពុទ្ធបរិស័ទសមាទានត្រៃសរណភូមិហ្នឹងណាផ្សេងអំពីប្រសង់ផងសម្រាប់ពុទ្ធបរិស័ទគ្រប់គ្នាត្រៃសណគមនឹងគឺសំខាន់ដូចប្រសង់អញ្ចឹងក៏ប៉ុន្តែត្រៃសណគមរបស់ញាតិញោមកើតដោយសារអីកើតដោយសារអីនេះណាកើតដោយសារចេតនាវិរតិចេតនានឹងគឺការវាអញ្ចឹងបានជានៅក្នុងរឿងពោធិរាជៈពុមាញាតិញោមធ្លាប់ស្ដាប់ពោធិរាជៈពុមាជាញាតិញោមធ្លាប់ស្ដាប់ឯរឿងពោធិរាជៈពុមាណាពោធិរាជៈពុមាហ្នឹងត្រូវជាបុត្ររបស់ព្រះនាងវាសលតតតាហើយព្រះនាងវាសលតតតាហ្នឹងជាអគ្គមហេសីទី3របស់ព្រះបាទឧទេននៅទីក្រុងកៅសំពីហើយព្រះបាទឧទេនបាននាងវាសលតតតាហ្នឹងដោយសារព្រះបាទចន្ទបញ្ចូតហ្នឹងឲ្យគេរៀបភ្នាក់ចាប់ទៅទេចាប់ព្រះបាទឧទេនព្រោះព្រះបាទឧទេនជំនាញខាងអីបាទឧទានជំនាញព្រះអង្គខាងតាក់ដំរីណាខាងតាក់ដំរីដល់ល្បីតាក់ដំរីអញ្ចឹងទៅព្រះបាទចន្ទវិជុតធ្វើធ្នាក់ឲ្យគេធ្វើដំរីយន្តមួយធំអញ្ចឹងទៅចាប់ព្រះបាទឧទានទៅក្រុងឧជានីណាទៅក្រុងឧជានីអញ្ចឹងទៅដើម្បីរៀនមុនដំរីហ្នឹងព្រះបាទឧទានថាបើរៀនតើទៅថ្វាយបង្គំបានបង្រៀនបានតែអញ្ចឹងមិនព្រមរៀនខ្លួនឯងឲ្យកូនស្រីទៅរៀនតែក៏ហក់ប្របាទៅទេនឹងថាឲ្យមនុស្សខ្លងទៅរៀនហើយរៀនក្នុងវាំងននមកចំហៀងម្នាក់ទៅកុំណាកុំឃើញមុខគ្នាអញ្ចឹងណាពនាមវាសលតតានោះប្របីតាប្រាប់ថាទៅរៀនមុនប៉ុន្តែកុំឃើញគ្រូនឹងអាក្រក់ណាស់កើតខ្លងអីអញ្ចឹងទៅក៏ហក់ទៅវិញទៅមកតែបង្រៀនចុះបង្រៀនឡើងទៅជាស្ដីថាទៅក៏បើកវាំងននទៅឃើញគ្នាទៅក៏ស្រឡាញ់គ្នារត់ចោលប្របីតាមកទៅនឹងពនាងវាសលតតានឹងហើយជាអ្នកមានសទ្ធាក្នុងព្រះរតនត្រ័យនឹងយូរហើយពនាងវាសលតតានឹងណាព្រោះញាតិញោមធ្លាប់ស្គាល់ពនាងព្រះមហាកច្ឆាយណៈឯណាព្រះមហាកច្ឆាយណៈដែលមានបរិងកាយស្អាតនៅមនុស្សទាំងឡាយឃើញនឹងគឺជ្រះថ្លាស្រឡាញ់រូបកាយរបស់ព្រះអង្គនឹងមានរឿងជាសោរយទ្ធេជាឧបមាសោរយទ្ធេកាមតនពុះនឹងឃើញប្របាទឃើញព្រះមហាកច្ឆាយណៈស្រឡាញ់កើតរាគៈគាត់នឹងគិតថាប្រសិនបើភរិយារបស់អាត្មាអញស្អាតប្រហែលពិខុសអង្គនេះមិនឲ្យធ្វើអីទេហ្នឹងហើយគាត់តែប៉ុណ្ណឹងក៏ខ្លាយភេទទៅជាស្រីទៅខ្មាស់ធានក៏ទៅនៅនគរផ្សេងទៅបានប្តីមួយទៀតនៅខ្លួនឯងជាប្រុសហ្នឹងបានប្រកូន2ដល់ទៅពេលខ្លាយភេទទៅជាស្រីមានប្តីទៅបានកូន2ទៀតហ្នឹងសោរយទេហ្នឹងណាថ្ងៃក្រោយឡើងក៏សង្វេចាំរឿងនឹងមិត្តភក្តិនាំទៅក្មាទូសលោកក៏បានជាប្រុសវិញមកទៅបួសទៅសម្រាប់ជាព្រះអរហន្តទៅណានឹងគឺព្រះសារយទេរឿងព្រះមហាកច្ឆាយណាស់នឹងគឺជាអាមាត្យណាជាឧបរាជរបស់ព្រះបាទច
ាត់យកបជូតហ្នឹងឯងនៅក្នុងក្រុងអជានីហ្នឹងបានមកជួបព្រះអង្គទៅជាមួយនឹងព្រាហ្មណ៍8អ្នកទៀតហ្នឹង7អ្នកទៀតហ្នឹងបានបួសទៅសម្រាប់ជាព្រះអរហន្តទាំង8អ្នកព្រះអង្គបញ្ជូនឲ្យមកវិញហ្នឹងគោលបំណងហ្នឹងក៏បានចាត់ទៅបញ្ជូនទៅរដ្ឋនីព្រះអង្គមកទីក្រុងអជានីទេប៉ុន្តែព្រះអង្គអត់យាងទៅដោយសារព្រះអង្គដឹងអំពីអានុភាពរបស់ព្រះមហាកច្ឆាយនៈដឹងនៅសមត្ថភាពរបស់ព្រះមហាកច្ឆាយនៈអាចនិមន្តទៅកាន់បច្ចន្ទប្រទេសក្រៅពីដែនដីនៃមជ្ឈិមប្រទេសឥណ្ឌានឹងបានណាហើយរឿងរ៉ាវនោះវិញញាតិញោមធ្លាប់ដឹងហើយទៅដល់លោកគង់នៅកន្លែងណាស្ត្រីមានសិទ្ធិពីតាម្នាក់មានម្នាក់ក្រអីកាត់សក់លោកកាត់អីហ្នឹងគឺមានរឿងរ៉ាវវែងច្រើនណាគ្រាន់តែចង់ជម្រាបមកវិញថាព្រះនាងវាសលតតាហ្នឹងបានជ្រះថ្លានឹងព្រះមហាកច្ឆាយនៈជ្រះថ្លានឹងព្រះពុទ្ធសាសនានឹងយូរអង្វែងហើយដល់ពេលបានទៅនៅជាមួយព្រះបាទឧទេនទៅក៏បានជិតព្រះសម្មាសម្ពុទ្ធខ្លះចឹងទៅព្រោះព្រះអង្គធ្លាប់ចាំវស្សាទីប្រមាណទី9នៅវត្តកោសិតារាមណាកោសិតារាមក្រុងកៅសំពីរបស់ពុទ្ធសិទ្ធិសិទ្ធិហ្នឹងណាក៏បានទៅថ្វាយបង្គំព្រះអង្គជាញឹកជាញយអញ្ចឹងហើយដល់មានតីព្រះបាទមានតីពោធិរាជកុមារហ្នឹងគឺទៅថ្វាយបង្គំព្រះអង្គហ្នឹងក៏សូមឲ្យវត្តរបស់ខ្ញុំព្រះអង្គក្នុងទីនេះដល់នៅត្រៃសណៈគុំផងនឹងគឺចិត្តម្ដាយនឹងបំអន់ឲ្យកូននឹងបានដល់នៅត្រៃសណៈគុំផងទាំងតែមិនមានចិត្តទាំងមិនមានចេតនាដើម្បីវាគ្រាន់តែចិត្តនឹងចង់ប៉ុន្តែវាមិនបានជាទៅជាកូននឹងមានត្រៃសណៈគុំតាំងពីនៅក្នុងពោះអីទេគ្រាន់តែថាម្ដាយនឹងចង់អញ្ចឹងគឺណាម្ដាយនឹងឯងគឺជាអ្នកគុំក្រដល់ពេលកើតហើយនឹងក៏យកទៅថ្វាយបង្គំព្រះអង្គថ្វាយដល់ព្រះអង្គអីជាដើមចឹងទៅនឹងរឿងរ៉ាវវែងច្រើនទៅទៀតរហូតដល់ណាពោធិរាជប្រមាណក្នុងព្រះវិន័យក៏មានដែរមានរឿងក្នុងព្រះវិន័យធ្វើអីហ្នឹងតែមានច្រើននឹងគ្រាន់តែបញ្ជាក់មកវិញថារឿងត្រៃសណៈគុំរបស់ញាតិញោមគឺត្រូវអាស្រ័យចេតនាណាអានច្បាស់ក្តីអានមិនច្បាស់ក្តីនឹងវាអត់សូវមកអីទេសំខាន់គឺចេតនារបស់ញាតិញោមគឺប្រព្រឹត្តតាមវាតាមទទួលយកណាដោយចិត្តបរិសុទ្ធណាហើយត្រៃសណៈគមនេះសំខាន់ណាស់ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយព្រោះត្រៃសរណៈគមនេះនៅបឋមពោធិកាលការដែលព្រះអង្គបានត្រាស់ដឹងដំបូងហ្នឹងគឺបំពោះជាភិក្ខុបានក៏ត្រៃសណៈគមហ្នឹងគឺបំពោះជាភិក្ខុភាវៈអាចធ្វើសង្ឃកម្មធ្វើអីផ្សេងផ្សេងបានទាំងអស់ដោយគ្រាន់តែទទួលត្រៃសរណៈគមហ្នឹងទៅញាតិញោមជាពុទ្ធបរិស័ទរិះសាធ្លាប់ស្ដាប់ហើយថាក្នុងការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងដំបូងព្រះអង្គទៅប្រោសបញ្ចវគិ្គហើយព្រះអង្គបំពោះដំបូងហ្នឹងប្រមាណរូបដំបូងមានបញ្ចវគិ្គ5អង្គក៏ជាអេហេភិក្ខុបានន័យថាព្រះអង្គគ្រាន់តែហៅថាមកជាភិក្ខុចាស់ប៉ុណ្ណឹងបានជាភិក្ខុពេញបរិបូរមានឥន្ទ្រីយ៍សកុតសកុំល្អដូចពូបាន60វស្សាអញ្ចឹងហ្នឹងគឺហៅថាអេហេភិក្ខុឧបសម្បទាគឺបំពោះជាភិក្ខុភាវៈហ្នឹងដោយគ្រាន់តែព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ឲ្យមកជាភិក្ខុហើយឲ្យប្រព្រឹត្តសាសនាព្រហ្មចរិយាធម៌នោះក៏បានទៅជាព្រះភិក្ខុសង្ឃអាចធ្វើសង្ឃកម្មធ្វើអីបានធម្មតានៅបញ្ចវគិ្គ5អង្គហើយដល់ពេលថ្ងៃទី7មកបន្តពីព្រះអង្គសម្ដែងធម្មចក្របាន7ថ្ងៃមកព្រះអង្គ9នៅណាញោមចាំបានទេណាស្ដាប់តែលោកសម្ដែងធัวទៅតដែលប៉ុន្តែដល់ញាតិញោមស្ដាប់ទៅនៅតែមិនចាំអញ្ចឹងណា
នេះបើថារៀននៅសាលាគេថាតែឡើងថ្នាក់សោះដុបថ្នាក់រហូតនៅកម្មាធានរហូតអត់អាចឡើងថ្នាក់បានណែប៉ុនអីគឺព្រះអង្គសំដែងនឹងប៉ុនអីប្រសងសំដែងនឹងអញ្ចឹងវាថ្នាក់ដដែលដដែលហ្នឹងឯងនៅតែចាំឡើងថ្នាក់វាមិនរួចណាអញ្ចឹងគឺថ្ងៃទី7បន្ទាប់ពីព្រះអង្គសំដែងធម្មចក្រមកព្រះអង្គបានពំពោះនៅព្រះនាលកៈណានាលកៈថេរហ្នឹងត្រូវជាក្មួយបង្កើតរបស់ព្រះអរិស័យឈ្មោះអសត្តតបស់នោះឬក៏កាលៈទេវតបស់ដែលទីព្រះលក្ខណៈរបស់ព្រះអង្គហ្នឹងណាព្រះនាលកៈហ្នឹងឯងបានពោះចាំតាំងពីព្រះអង្គតនបានត្រាស់ដឹងម្លេះព្រោះកាលៈទេវតបស់ទីព្រះលក្ខណៈរបស់ព្រះអង្គក្នុងថ្ងៃទី5ហ្នឹងហើយហ្នឹងគឺត្រឡប់យ៉ាងលឿនទៅផ្ទះប្អូនស្រីរបស់ខ្លួនឯងនោះដោយដឹងណាដែលដឹងថាបរិជ្ជកុមារនឹងបានត្រាស់ជាពុទ្ធដោយពិតប្រកបអត់មានសង្ស័យទេគឺហើយប៉ុន្តែអត់មានប្រាប់នរណាទេណាណាគ្រាន់តែម្ដងសើចម្ដងយំអញ្ចឹងទៅមកសើចហ្នឹងថាព្រះរាជកុមារនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយយំនឹងមកពីអាត្មាហ្នឹងមិនអាចនៅទាន់ដល់ពេលដែលព្រះអង្គត្រាស់តាំងជាពុទ្ធហ្នឹងបានទៅសម្ដៅក្មួយខ្លួនឯងបងស្រីហ្នឹងក៏ឲ្យនាលកៈជាក្មួយហ្នឹងពោះចាំតាំងពីហ្នឹងមកណាពោះចាំតាំងពីព្រះអង្គបញ្ជូន7ឆ្នាំហ្នឹង5ថ្ងៃហ្នឹងមកតែនាលកានឹងពោះតាំងពីព្រះអង្គបញ្ជូន5ថ្ងៃនឹងមករហូតណាពោះចាំព្រះអង្គដល់ទៅពេលព្រះអង្គសំដែងព្រះធម្មចក្រនឹងមានបានមកស្ដាប់ឯណាពូខ្លួនឯងជាតបស់នៅព្រៃហេមពាន្តឯណោះណាដល់ទៅពេលព្រះអង្គសំដែងធម៌ទៅថ្ងៃហ្នឹងថ្ងៃ15កើតខែពិសាខហ្នឹងទេវតាស្ដាប់ឈូឆោផ្អើលទៅមានទេវតាជាញាតិនោះក៏រត់ទៅប្រាប់ណាហោះទៅប្រាប់នាលកានឹងនាលកាខំស្រោតដំណើរមក7ថ្ងៃបានមកដល់ព្រៃសេបតនិតនមកទីយវន្តហ្នឹងផុតព្រះអង្គសំដែងអនត្តលក្ខណៈសូត្របាត់ដែរណាអត់បានស្ដាប់ជាមួយបញ្ញវគិទេព្រោះព្រះអង្គសំដែងអនត្តលក្ខណៈសូត្រនៅថ្ងៃទី5ថ្ងៃទី5ណា2ថ្ងៃក្រោយមកបានព្រះនាលកាមកសួរអំពីមោនយបតិបត្តិសួរទៅតឹងរឹងបំផុតមោនយបតិបត្តិហ្នឹងរស់បានតែប្រមាណហ្នឹងបានតែ7ខែហ្នឹងបតិបត្តិមោនយបតិបត្តិហ្នឹងរស់យ៉ាងយូរ7ខែព្រោះលោកបតិបត្តិយ៉ាងឧក្រិដ្ឋណាណាឧក្រិដ្ឋនឹងឯងបពបតិបត្តិកណ្ដាលរស់បានណា7ឆ្នាំចឹងទៅណា7ឆ្នាំចឹងទៅបតិបត្តិយ៉ាងអន់ថយហ្នឹងក៏បាន16ឆ្នាំអីចឹងទៅនឹងគឺព្រះនាលកៈនឹងមកចេញពីព្រះនាលកៈមកទៀតមកបានព្រះអង្គប្រោសព្រះយួរនឹងសម្ដែងយួរ54នាក់ណាក្រោយមកទៀតក៏ផតិយៈ30រូបក្រោយមកទៀតក៏ចដល1000នាក់មកបានភិក្ខុសង្ឃជាតំណំភិក្ខុមកបួស9ឲ្យព្រះអង្គបួសនោះវាលំបាកតាមផ្លូវឆ្ងាយព្រោះព្រះអង្គផ្សាយភិក្ខុ60ព្រះអង្គឲ្យទៅផ្សព្វផ្សាយសាសនាមកនឹងក៏លំបាកអញ្ចឹងទៅក៏ព្រះអង្គអនុញ្ញាតនៅសារណៈកមនុបសម្បទាហ្នឹងអនុញ្ញាតនៅការឲ្យឧបសម្បទាដោយគ្រាន់តែទទួលត្រៃសារណៈគមហ្នឹងពុទ្ធង្គសារណាំកេឆាមិធម្មង្គសារណាំកេឆាមិសង្ឃង្គសារណាំកេឆាមិហ្នឹងគ្រាន់តែទទួលប៉ុណ្ណឹងខ្លាយជាភិក្ខុភាវៈអាចចូលធ្វើសង្ឃកម្មអាចធ្វើអីផ្សេងផ្សេងបានសពគ្រប់សពកាដោយភិក្ខុសង្ឃធម្មតាដែរចឹងបានតែត្រៃតនៈគុំរបស់ញាតិញោមនឹងគឺសំខាន់ណាស់ពីដើមមកនឹងគឺអាចពពោះជាភិក្ខុបានប៉ុន្តែភិក្ខុក្តីសាមណេរក្តីនឹងតលតែអានឲ្យច្បាស់ច្បាស់ត្រឹមត្រូវតាមអក្ខរាវិរុទ្ធណាខុសតែអក្ខរាវិរុទ្ធបន្តិចក៏មិនអាចឡើងបានដែរនឹងគឺផ្លៃគ្នាត្រង់ប៉ុណ្ណឹងបើថាពុទ្ធំគឺត្រូវតែពុទ្ធំចឹងតែម្ដងគឺអសរទាំងអស់នឹងមិនឲ្យបាត់អសរណាមួយទាំងទីខៈទាំងរស័កទាំងសិទ្ធិផលទាំងធនិតទាំងកិរុទាំងលោកុទាំងណាធាតុ
ូបវត្តឋានៈអីអាក្រក់ប្រភេទទាំង10ហ្នឹងគឺមិនឲ្យបាត់នៅចន្លោះណានិមួយទេតែបាត់ខុសមួយគឺមិនអាចឡើងជាសាមណេរភាវៈឬក៏ភិក្ខុភាវៈបានទេប៉ុន្តែសម្រាប់ញាតិញោមចង់អានយ៉ាងម៉េចចង់ថាយ៉ាងម៉េចទៅតាមអធិស្ឋានរបស់ខ្លួនឯងសម្ដីរបស់ខ្លួនឯងចឹងទៅព្រោះយើងមិនបានសិក្សារៀនសូត្រអីវឹកហាត់ការអានភាសាបាលីអីវឹកហាត់ការអានពុទ្ធសាសនាអីច្រើននោះទេណាគឺតម្កល់នៅសទ្ធាមាំទាំទៅក៏បានញ៉ែយកជាការទទួលនៅព្រះពុទ្ធសាសនាទទួលនៅត្រៃសណគមបាននេះគ្រាន់តែជំរាបញាតិញោមជាពុទ្ធបរិស័ទថាការដល់ត្រៃសណគមដែលយើងហៅដែលយើងនិយាយចេញមកទៅពុទ្ធានសរណង្គេថាមីអីទាំងអស់ហ្នឹងគឺជាវត្ថុដ៏ឧត្តុង្គឧត្តមជារតនៈដ៏ឧត្តុង្គឧត្តមដែលអាចពង្រួសព្រះភិក្ខុសង្ឃក្នុងព្រះពុទ្ធសាសនាញាតិញោមគិតពិចារណាមើលព្រះសាសព្រះរហន្តពីមុនមកពីច្រើនទទួលនៅត្រៃសណគមមកហើយបានបន្តរហូតដល់តែបច្ចុប្បន្ននេះតើពិសេសវិសាលប៉ុណ្ណានឹងគឺយើងដឹងពីកម្លាំងរបស់ខ្លួនឯងអញ្ចឹងនឹងគឺនៅក្នុងថ្ងៃហ្នឹងចង់បញ្ជាក់ប៉ុណ្ណឹងហើយថ្ងៃនេះថ្ងៃ15រោចខែកដិកបើយើងគិតនៅក្នុងពុទ្ធសាសនាយើងគិតដល់ព្រះអរហន្តទាំងជាពិសេសអសីទេមហាសាវកទាំង80ព្រះអង្គហ្នឹងញាតិញោមនឹកឃើញអង្គណាថ្ងៃហ្នឹងនឹកឃើញអង្គណាមិនបានតែឃើញព្រះសារីពុទ្ធព្រះអង្គបានជាព្រះអរហន្តនៅថ្ងៃទី15កើតខែកដិកអញ្ចឹងអាទេព្រះសារីពុទ្ធលោកបានសម្រាប់ជាព្រះអរហន្តក្នុងថ្ងៃ15កើតខែមីនៅខែមីចំមីកបូជានៅត្រង់សូករកាតាគុសាសូករកាតាគុហាណាបងតែប៉ុន្តែលោកបរិណពីថ្ងៃ15កើតខែកដិកពីអតីតមុនប៉ុន្តែថ្ងៃនេះជាថ្ងៃបរិណពានរបស់ព្រះមហាមោគលានថ្ងៃ15រោចខែកដិកបងហើយព្រះមហាមោគលានគឺជាព្រះអគ្គសាវកឆ្វេងរបស់ព្រះសម្មាសម្ពុទ្ធដែលកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានរិទ្ធណាមានរិទ្ធច្រើនវាលែងជាព្រះសម្មាសម្ពុទ្ធចេញហ្នឹងគឺមានតែព្រះមហាមោគលានហ្នឹងហើយប្រវត្តិរឿងរ៉ាវខ្ញុំក៏ស្ដាប់បានហើយជាមួយនឹងព្រះសារីពុទ្ធព្រះមោគលានឧបទេសសកលិតៈហ្នឹងក៏ណាប្រវត្តិនឹងជាមួយគ្នាជារៀងរហូតមកតាំងពីព្រះសម្មាសម្ពុទ្ធបតមុតរៈមករហូតណាគឺពីរអង្គហ្នឹងទៅមកជាមួយគ្នានឹងឯងហើយនឹងរួមនឹងអក្សរសានឹងរួមនឹងសាវកផ្សេងផ្សេងទៀតហ្នឹងគឺមានរឿងរ៉ាវជាមួយគ្នានឹងច្រើនណាស់ក្នុងបជាតកជាមួយព្រះសម្មាសម្ពុទ្ធហ្នឹងគឺក្រុមគ្រួសាររបស់ព្រះអង្គយើងនិយាយថាក្រុមគ្រួសាររបស់ព្រះសម្មាសម្ពុទ្ធទាំងអស់ហ្នឹងគឺនៅជុំគ្នានឹងព្រះមហាកច្ឆាយណៈក្តីព្រះកស្សបៈក្តីព្រះអនុរុទ្ធព្រះអនន្តព្រះសារីបុត្រព្រះមោគលានដែលព្រនាងពំពីព្រះរាហុលបលវណ្ណាឯហ្នឹងគឺនៅជុំគ្នាក្នុងជាតក500រឿងហ្នឹងមានតិចណាស់ដែលបែកគ្នាតែញាតិញោមសិក្សាពីជាតកយ៉ាងទៅយើងឃើញថាឧបនិស្ស័យដែលលោកសន្សំជាមួយគ្នាមកច្រើនប៉ុណ្ណាទើបបានណាពេលសាសនារបស់ព្រះអង្គព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងមកឲ្យបានស្ដាប់ធម៌ណាមានតំណែងមានតួនាទីមានអវយវ័យនៅក្នុងការជាមួយគ្នានឹងណាបងប៉ុន្តែលើកឡើងថ្ងៃនេះជាថ្ងៃបរិណិព្វានរបស់ព្រះមហាមោគលានឹងគ្រាន់ណាមិនមានពេលនិយាយប្រវត្តិរឿងរ៉ាវអីទៅទេគ្រាន់តែចង់ជម្រាបញាតិញោមជាពុទ្ធបរិស័ទថាបើប្រសិនបើយើងពិចារណាដល់មរណានុស្សតិក្តីយើងពិចារណាដល់កម្មដ្ឋានណាមួយក្តីយើងនិយាយអំពីការកំណត់កម្មដ្ឋាន
ណានិយាយអំពីបុគ្គលដែលខ្លាំងក៏បុគ្គលដែលខ្លាំងបុគ្គលដែលមានកម្លាំងបុគ្គលដែលមានរិទ្ធិដ៏អស្ចារ្យហ្នឹងគឺគេសំដៅដល់ព្រះមហាមោគ្គល្លានហ្នឹងឯងព្រះមហាមោគ្គល្លានមានរិទ្ធិធំធេងមានកម្លាំងខ្លាំងអាចគ្របនៅនិន្ទោបណ្ណន្តនិគរាជដីអាចណាលើកភ្នំឬក៏អាចផ្ទៀងផែនដីកន្លាប់ផែនដីដាក់បាតដៃម្ខាងសត្វលោកនៅបាតដៃម្ខាងឬក៏ធ្វើសពគ្រប់សពប្រការយ៉ាងណាគឺព្រះមហាមោគ្គល្លានលោកមានសមត្ថភាពអាចធ្វើបានទាំងអស់ក៏ប៉ុន្តែព្រះមហាមោគ្គល្លានមិនអាចតតាំងជាមួយនឹងអកុសលកម្មជាមួយនឹងមច្ចុរាជជាមួយនឹងណាអំពើដែលលោកធ្លាប់បានសន្សំមកទេត្រូវពួកចៅ500នាក់ដែលមិនមានវិជ្ជាមិនមានសិលសាស្ត្រមិនមានជំនាញអីសោះអាចទៅធ្វើគុតលោកបានណាបងធ្វើគុតលោកបានដោយសារអីដោយសារអំណាចនៃកម្មដូច្នេះណាកម្មនេះឯងគឺមិនអាចបុគ្គលណាមួយកិច្ចរួចបានទេអ្វីដែលយើងសន្សំហើយហ្នឹងជាកិរុកម្មគឺកម្មហ្នឹងមិនបាត់ទៅណាទេបើវាជាណាកម្មស្រាលជាលហុកម្មឬក៏ជាអចិន្នកម្មឬក៏ជាកម្មស្រាលស្រាលមានអសន្តកម្មអីយើងអាចមានវិធីណាធ្វើបន់ធ្វើទានអញ្ចឹងទៅឬក៏យើងអាចចម្រើននៅកុសលឲ្យខ្លាំងខ្លាំងអញ្ចឹងទៅណារត់លឿនកុសលធម៌យើងរត់លឿនហ្នឹងអកុសលកម្មពួកណាហ្នឹងក៏ដេញមិនទាន់ដូចឆ្កែបាក់ជើងវារត់អត់ទាន់សន្សាយទៅលឿនអញ្ចឹងយ៉ាងណាគឺកុសលធម៌ណាមួយចំនួនហ្នឹងដែលយើងធ្វើយើងសន្សំច្រើនច្រើនទៅគឺអាចការពារនៅរារាំងនៅឧបសគ្គដែរដូចជាព្រះអង្គុលិមាលអញ្ចឹងកម្មរបស់លោកហ្នឹងណាច្រើនណាស់សម្រាប់មនុស្សរាប់រយរាប់ពាន់រាប់ម៉ឺនអ្នកណាជាកម្មគួរតែធ្លាក់នរោគគួរតែបានដល់នរោគក៏ប៉ុន្តែមិនមែនជាកិរុកម្មមិនមែនជាអនន្តរយកម្មណាមួយមិនមែនជាមេត្តាធាតមិនមែនជាបេតុធាតមិនមែនជារហន្តធាតណាដូចជាប្របាទជាសតោដូចជាទេវតាអីទេណាដូច្នេះដល់ទៅពេលលោកបានបំពេញពួកសល់ច្រើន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 ទៅណាអរហត្តមគ្គផលហ្នឹងវាជាកិរុកម្មផ្នែកខាងកុសលទៅដូច្នេះបាបកម្មផ្សេងផ្សេងដែលសម្រាប់គេហ្នឹងគឺរត់អត់តាន់ណារត់អត់តាន់អញ្ចឹងទៅវាគ្រាន់តែចោលវាគ្រាន់តែកវែងអញ្ចឹងណាណាដោយញាតិញោមជាពុទ្ធបរិស័ទខឹងឆ្កែមកលួច AC នៅនឹងផ្ទះហ្នឹងរត់មានតាន់ឆ្កែអីចោលតែដុំថ្មចោលតែអង្រែចោលតែអីទៅជាងការវាប៉ះជាងការវាអីអញ្ចឹងទៅជាងការក៏ចោលមិនត្រូវអញ្ចឹងទៅព្រះអង្គុលិមាលហ្នឹងរបៀបអញ្ចឹងកម្មដែលលោកសន្សំមកហ្នឹងច្រើនណាស់ប៉ុន្តែដេញលោកអត់តាន់ណាបានតែត្រឹមលោកបែកលោកបែកសេសាលោកបែកលហេតស្បងជីពោអីគេណាគប់គេក្វែងឆ្កែឆ្មាអីណានោះមិនត្រូវលោកអីចឹងទៅអានឹងបាបកម្មនឹងវាឋានៈស្រាលមកអញ្ចឹងណាអញ្ចឹងគឺក្រាន់តែជំរាបញាតិញោមជាពុទ្ធបរិស័ទថាយើងកុំប្រមាថនឹងបាបដែលមានសម្បីបន្តិចបន្តួចនេះឡើយមាវៈមញ្ញេថាបាបស័កអ្នកមតាំងអាកមិសតេណាកុំមើលងាយបាបថាមានចំនួនតិចវានឹងមិនឲ្យផលឡើយណាគឺបុគ្គលក៏បីខ្លាចបាបប្រហារនឹងបាបនឹងអញ្ចឹងហ្នឹងឯងអញ្ចឹងប៉ុណ្ណឹងទៅចុះថ្ងៃហ្នឹងញាតិញោមជាពុទ្ធបរិស័ទសូមឲ្យមានបញ្ញាជាសមាទិដ្ឋិណាប្រកបនៅសេចក្តីចាស់ខ្លានៅក្នុងព្រះពុទ្ធសាសនាគ្រប់គ្រប់គ្នាណានិយាយរឿងចាស់ហ្នឹងដូចគ្នាអញ្ចឹងដែររឿងចាស់ហ្នឹងព្រះអង្គប្រោសតែមនុស្សចាស់ទេមនុស្សមិនចាស់គឺព្រះអង្គមិនប្រោសទេប៉ុន្តែចាស់នឹងមិនមែនចាស់អាយុទេញាតិញោមធ្លាប់ស្ដាប់ហើយព្រះអង្គពិចារណាមើលសត្វណាមានឥន្ទ្រីចាស់ខ្លាសត្វណាមានឥន្ទ្រីទន់ខ្ចីអីហ្នឹងណាណាតើតែបុគ្គលមានឥន្ទ្រីចាស់ខ្លាបានព្រះអង្គប្រោសទៅមានប្រយោជន៍ចាស់ខ្លាហ្នឹងចាស់យ៉ាងម៉េចណាមានសត្វឥន្ទ្រីសទ្ធាហ្នឹងគឺល្មមសំគួរ
ណាមិនញាប់ញយអីមិនក្លិញក្លងអីទៀតទេមានបញ្ញិនត្រីមានវិរិយិនទីមានសមាធិត្រីណាអីចឹងទៅមានសេចក្តីព្យាយាមដើម្បីនឹងលៀងជម្រះដល់ខាត់នៅកិលេសនឹងដែរមិនមែនគ្រាន់ថាមកមកឲ្យតែគេឃើញទេគឺយើងមានចិត្តបំណងមានសេចក្តីព្យាយាមហ្នឹងគឺចង់ដើម្បីជម្រះនៅអកុសលហ្នឹងពិតប្រាកដមែនជាដើមចឹងទៅនឹងអញ្ចឹងគឺញាតិញោមជាពុទ្ធបរិស័ទបានសមាទានសាលហ្នឹងក៏ជាចំណែកនៃវិរិយិនត្រីការព្យាយាមដើម្បីដកខាត់ជម្រះនៅអកុសលចិត្តក្នុងចិត្តរបស់ញាតិញោមជាពុទ្ធបរិស័ទតែសូមឲ្យញាតិញោមពុទ្ធបរិស័ទប្រកបតែនឹងការជ្រះថ្លាហើយនឹងការអត់ទៅនៃសេចក្តីប្រកាន់សេចក្តីញាប់ញ័រនៅក្នុងលោកធម៌ទាំងឡាយក៏សូមអនុមោទនីអ្នកមោតាសាវគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាវគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាវគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសានាមោតសាភគ្គវតោអរហតោសម្មាសម្ពុទ្ធាសានាមោតសាភគ្គវតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធិហង្សរណង្គជ្ឆាមិពុទ្ធិហង្សរណង្គជ្ឆាធម្មំសរណង្គជ្ឆាមិធម្មំសរណង្គជ្ឆាសង្ឃំសរណង្គជ្ឆាមិសង្ឃំសរណង្គជ្ឆាមិទុតិយំពេពុទ្ធិហង្សរណង្គជ្ឆាមិទុតិយំពេពុទ្ធិហង្សរណង្គជ្ឆាទុតិយំពេធម្មំសរណង្គជ្ឆាមិទុតិយំពេសង្ឃំសរណង្គទុតិយំពេសង្ឃំសរណង្គជ្ឆាមិទុតិយំពេសង្ឃំសរណង្គជ្ឆាតតិយំពេពុទ្ធំសរណង្គជ្ឆាមិតតិយំពេពុទ្ធំសរណង្គជ្ឆាតតិយំពេធម្មំសរណង្គជ្ឆាមិតតិយំពេធម្មំសរណង្គជ្ឆាមិតតិយំពេសង្ឃំសរណង្គជ្ឆាមិតតិយំពេសង្ឃំសរណង្គជ្ឆាទេសរណគហណង្គបរិបុណ្ណង្គអាមេផនទេបាណាតិបាតាវេរមនីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមនីសិក្ខាបទំសមាទិយាមិអត្តនីទានីវេរមនីសិក្ខាបទំសមាទិយាមិអត្តនីទានីវេរមនីសក្ខាបទាំងសម្មាទិយាមិសិល5កាមេសុមេឆាចារាវេរមនីសក្ខាបទាំងសម្មាទិយាមិអព្រះមេចរិយាវេរមនីសិក្ខាបទាំងសម្មាទិយាមិអព្រះមេចរិយាវេរមនីសក្ខាបទាំងសម្មាទិយាមិមុសាវាទាវេរមនីសក្ខាបទាំងសម្មាទិយាមិមុសាវាទាវេរមនីសក្ខាបទាំងសម្មាទិយាមិសុរាមេរយមជ្ជបមាទតានាវេរមនីសក្ខាបទាំងសម្មាទិយាមិសុរាមេរយមជ្ជបមាទតានាវេរ
រមគ្គីសក្ខាបតាំសមាធិយាមិហិមានិបញ្ចសក្ខាបតានិសាធុកាំងកត្វាអបមាទេអ្នកនិច្ចកលាំងសមរគិតពាំងណាញោមសិល5ចប់ប៉ុណ្ណឹងសិនវិកាលភោជនាវេរមគ្គីសក្ខាបតាំសមាធិយាមិវិកាលភោជនាវេរមគ្គីសិក្ខាបតាំសមាធិយាមិណច្ចគីតវីតិតវិសោកតិសនៈមាលាកន្ធវិលេបនធិរណមន្តនវិភូសនដ្ឋានាវេរមគ្គីសក្ខាបតាំសមាធិយាមិណច្ចគីតវីតិតវិសោកតិសនៈមាលាកន្ធវិលេបនធិរណមន្តនវិភូសនដ្ឋានាវេរមគ្គីសក្ខាបតាំងសមាធិយាមិវិជ្ជាសយៈណមហាសយៈណវេរមគ្គីសក្ខាបតាំងសមាធិយាមិវិជ្ជាសយៈណមហាសយៈណវេរមគ្គីសក្ខាបតាំងសមាធិយាមិអ៊ីមានអត្ថង្កសមេណាកតាំងពុទ្ធបញ្ញត្តង ឧបោសតង អ៊ីមញ្ចរត្តង អ៊ីមញ្ចទិវសង សញ្ញាទេវៈ អភិរក្ខិតំ សមាធិយាមិ ញោមរកករណាសូមសមាធិនៅឧបោសថសលតំប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រង់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរប្រពៃអស់កាលកំណត់ថ្ងៃនេះនឹងយប់នេះសូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យច្បាស់នៅព្រះនិព្វានឯដល់អនាគតទៅឯមុខនោះអអិមានិអថាសក្ខាបតានិឧបាសដ្ឋស័យលវសេណិមញ្ចរតង្គិមញ្ញចតិវសង្សាទុកង្កត្វាអបមាទេអ្នកសមារគិតពាំងសីលេនសុគតិយន្តិសីលេនភោគសម្បទាសីលេនណពុតិយន្តិតស្មាសីលាំងវិសោធយេសាទុសាធុសាធុពុទ្ធេយោខលិតោតោសោពុទ្ធោខមតោតំអ្នកមន្តធម្មេយោខលិតោតោសោធម្មោអ្នកមន្តសង្ឃេយោខលិតោតោសោសង្ឃោខមតោតំអ្នកមន្តនៅជួយរៀបចំអញ្ជើញអពើតនឹងនេះទៅយើងញោមនៅហូបហាអីយើងយកមកឲ្យអស់មកបងតិចខ្លះម៉ោងដូចតរល់ផងអូយមកតិចមកច្រើនទេចាំតែនេះចាំជួយទៅសារៈណាចាំនេះខ្ញុំនៅទីកន្លែងចាខ្ញុំនិយាយទីកន្លែងបានមកទេចាសាធុចាអរគុណទៅនេះអរគុណធម៌ហូបអត់តង់ហើយយល់ហើយបានទៅជួយចាំនិយាយវិញខ្ញុំចាមានដឹងតើហើយអរគុណជាមួយបានមករៀបការតែអរគុណមកបងដងថ្ងៃទៅខកម្មវិធីខ្ញុំត្រូវខ្ញុំទៅហូបចាំខ្ញុំគេមកឆ្នា
ខ្ញុំនៅមានម្ហូបឯខ្លះទៀតខ្ញុំជើញយកមកហើយបងបងកណ្ដាលយកកាសនេះទៅមកប្រើណាបងណាព្រោះយើងខកកាសអស់$171$171នេះគូផន 10% ផងអាហ្មងគេទៅចាក់ flu shot ទៅប៉ាម៉ាស៊ីនគេឲ្យ 10% មកបាន 10% discount អត់មានសល់រស់មកយាយអាំងម្ហូបចំភៅស្រួលពិបាកបាទគេវិញចាតែខ្ញុំនៅប៉ាប្រហែលណា86 86នេះវិញអូខ្ញុំមិនដឹងថាបាប៉ុណ្ណឹងអត់ហ្នឹងវិញបាទបាទនេះវិញខ្ញុំ63បាទបងហុងថាចូល64កាលប៉ុន62ចូល63លោកចង់ឲ្យកបាចាស់ឲ្យចាស់កុំឲ្យចាស់អាយុឲ្យចាស់គុណធម៌ចាស់នេះទេតាមទៅ6នេះញុំសឿងឆ្នាំបាយញុំសឿងនោះមកណាណាចាំបាយអត់ខ្ញុំឡាយខ្ញុំមិនអត់តនទឹកការខ្ញុំច្រើនទេចាំមកណាណាបាយខ្ញុំឈឺហើយណាហូបខ្ញុំឈឺអូអូណាណាបាយហូបបងឈឺណាណាខ្ញុំបាយដាក់ណាអូបាយសំរៀងណាគេយកមកណាបាយគាត់ឲ្យខ្ញុំនាងឯងអូខ្ញុំនាងណាណាខ្ញុំអត់ចេះផងណាខ្ញុំអត់ចេះកាណានាងមកបាទខ្ញុំចេះថាអត់ដែរវរណាថាមិនដឹងថាបើដឹងអញមានឃើញទេពីមុនតែច្រើនច្រើនតែពីខាងខាងណាខ្ញុំនាងមកខ្ញុំនាងលោកអាយខ្ញុំនេះមកដល់ណាបច្ច័យខ្ញុំគឺចាំថាបានពីនេះខ្ញុំគាត់ថាមួយខែអត់ប៉ះប្រហែលណាទៅអីអងទេលោករួចពីម្សិលហើយតាមអងឯងរួចពីម្សិលហើយមិនបញ្ញាបែបបងសឹងយកណាហើយហើយអស់នៅបងប្រសស្រោអ្នកណានៅចានរីបចានណាចានរីបអត់ទៅសុខទេអត់គាត់ថាណែនាំចាំទទួលពរសិនណាចឹងណាតាមញាតិញោមរីបចឹងមហោខ្លួនឯងផងប្រសាផងហ្នឹងហើយបើចឹងសូមបា
ីប្រយោជន៍និងសេចក្តីសុខញាតិការរបស់ញោមញាតិទាំងផងបានជាប្រយោជន៍និងសេចក្តីសុខដល់ញាតិញោមទាំងអស់គ្នាផងក៏បីគ្លៀងគ្នាដែរសូមអនុមោទនាទៀតដែលទាយុទាយិកាអើទឹងឲ្យហើយអំពីលោកនេះរមែងសម្រេចផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯងជាតាំងហានខាបមេវសមេចតោសោមអត្តផលគឺផលជាទីគាន់ចិនដែលអ្នកប្រាថ្នាឲ្យតាំងចិនឲ្យចូលឲ្យសម្រេចហើយបានឆាប់រុះរន់តន់ចិនសាពេពុរេតសង្កាបាសូមតម្រែត្រូវទាំងពួងចូលពេញដល់អ្នកចន្ទងតេចានក្នុងថ្ងៃដល់5កើតមនីចូទេរសោយថាបំណោសោដោយកើតមនីមានរស្មីដ៏រុងរឿងជាកាវិសាអាចញ្ញាសេចក្តីប្រាថ្នាអោយសម្រេចបានតេអតលតិសុភិតាវិរលាអាពុទ្ធសាសនេអរោគៀងថាសហសាពេញាតិភិញាទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសង្ជោចម្រើនក្នុងប្រពន្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសង្ជោព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសាធុសាធុសាធុទុក្ខបត្តាចនិតុខាភយាបត្តាចនិភយាសោកាបត្តាចនីសោកាហោនុសាទេអ្នកណាសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូឧបជាយាចាគុណញាតិកា7សន្តានទីដូនទីតាគុណនៅឯណាលោកម្ចាស់ថ្លៃថ្នាំសូមជូនមគ្គផលកុសលកម្មការសូមសុខសេនសានដល់ឋានផលទុកទេវីកុនថ្លានិវេតយងសត្វពេលោកម្មិយេសត្វតាជីវន្តាហារហេអូជាណានសពពេលអនតំណាងជេតសាទេសំខុសសំខាន់ទៅសាអស់មកវិញសុខទៅអ្នកវិញណាចាសំខាន់ទៅព្រោះយើងអស់ឯងទេអើខ្ញុំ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 ខ